អាអាកោចចិត្តបានប្រមាណថ្ងៃសើចញ៉ាញ់យើងមកបានថតអស់គាត់ចូលយកមកអួតឯងគេថតតែអើទៅសាប់កុំមិនប៉ះបានទេមកស្អីណាស់គេយកព្រោះវាមកផាញ់ហើយគេលាត់ឲ្យអើគេមើលនេះមើលសំសាគេហ្នឹងយកអួតឯងមកអេលឺតាអេលឺអាយអាបងចាបងចាចេញទៅយូរប៉ុណ្ណាគាត់ចិនបងប្រាប់ត្រូវតែអរិយសំភ័យរៀលគាត់នេះទួយខ្ញុំនៅសល់ទៅពេញដល់កណាមួយតែឡើងមកទៅនិយាយលួយចាំតែមិនសឹងបានទីរបស់ខ្ញុំទីដាក់បានបានជួបជុំមកមុនបានហូបអីទៀតអឺអាយតែពេញខ្ញុំមិនអត់ខាតទេដល់ហូបបានស្រែអីម៉ែក៏ទៅតើមានសំខាន់នឹងពេញបានទេតែសំខាន់នឹងពេញពួរបានទេបងនឹងថាបងខំសុំទុំរាល់កុំបងដែលបានជាច្រើនសាគុំអាចនឹងបងជីនឹងប្រងដាសាវាតាទេអើអរនឹងរៀបរាជាសាតែម្នាក់អរអមែរំកាងទឹងទឹងណាអមធ្វើការបើតែដល់នេះដល់មិញឡើងវិញតែយើងក៏ខ្ជិលមែនមិនស្រួលមិនដឹងហើយមិនស្រួលអាមើលយើងអាស្រួលតាំងតែស្រួលគេស្រួលអាស្រួលចង់ជីកតោមិនបើទីចង់ជីកឡាមានឡាជីកជីកជនហោះមានឡាជីកហោះហោះណាដែលណាថ្លៃមានឡាជីកចង់ជីកជនហោះរត់ស្រួលជិះមានជនហោះជីកជីកថាហោះហើយបងចង់ជីកថាហោះតើជិះមានថាហោះជីកចង់ជីកមានជើងហោះមកតែប្រាប់ខ្លួនឯងថាអស់ចិត្តាចិត្តហេបេះដូងនេះវាសែនចម្លែកអូនប្រាប់ថាបាយទៅដឹងខ្លួនហងអូប្លឺឡឺឡឺលេខផងស្មានហើយមួយចុងតែប្រែកុំហងសំតងដែរបងបានសាងវិញបាទទេបងនឹងថាបងផងសំតងមកកុំហងដែរបានទៅខុសជាច្រើនសាទុំអាចនឹងបងជីរុងប្រណាសាវាអូនឈឺកលាយអើគេមួយគេជាមរុំអញ្ចឹងតែឯងជាមិនដួសោះបាទបាទទីយោឯងបងបណ្ឌីមិនអត់ជាអញ្ចឹងអស់មកកាមេរ៉ាស្ងាត់ហ្នឹងអូនជួយស្អីអញមើលនឹងលេងគ្នាកាមេរ៉ាស្ងាត់ហ្នឹងមានតែស្រាបឋមព្រោះឲ្យឡើងជឿមិនទូសុខចិត្តសូនខ្លួនជិះអត់ជាខ្ញុំខ្ញុំហត់ខ្ញុំហ្នឹងព្រោះខ្ញុំចាំតែតែខ្ញុំវិញឆ្លាតអត់ធៀងអត់ធៀងមកសត្វតងមកមកនិយាយគេសំនៀងគេគេហ្នឹងតែគ្រូខ្ញុំញ៉ាំជ្រៀងហូតហើយឈ្មោះខ្ញុំបតាយ